ប្រិមិត្តជាទីមេត្រីថ្ងៃនេះនាងខ្ញុំនឹងនាំអារម្មណ៍ប្រិមិត្តនាងកញ្ញាលោកលោកស្រីទៅកុនទស្សនាតំបន់រមីឋានក៏ដូចជាបុជនីឋានមួយកន្លែងដែលទីនោះមានទាំងប្រាសាទនិងអារាមចុះនឹងថាតើជាទីកន្លែងណានាងខ្ញុំនឹងជម្រាបជូននៅពេលបន្តិចទៀតនេះអមទៅនឹងការផ្ដិតយកនៅរូបភាពមកជូនទស្សនាផងដែរចា៎មកដល់ហើយនេះគឺស្ថិតនៅក្នុងបរិវេណវត្តប្រាសាទនាងខ្មៅរីប្រាសាទទន្ទឹមគ្នាដែលមើលឃើញនេះគេហៅថាប្រាសាទនាងខ្មៅប្រាសាទនេះស្ថិតនៅក្នុងបរិវេណវត្តផ្ទាល់តែម្ដងដែលដើមឡើយទីនេះមានប្រាសាទប្រាង្គរហូតដល់ទៅ3តែជាក់ស្ដែងបច្ចុប្បន្ននេះនៅឃើញតែ2ប៉ុណ្ណោះប្រាសាទនាងខ្មៅគឺជាប្រាសាទបុរាណខ្មែរដែលត្រូវបានកសាងឡើងអំពីថ្មភក់និងឥដ្ឋតាមរចនាបថកោះកេរក្នុងសតវត្សរ៍ទី10សម័យអង្គរក្នុងរាជនៃព្រះបាទជ័យវរ្ម័នទី4ដែលបានសោយរាជនៅក្នុងគ្រិស្តសករាជចន្លោះឆ្នាំ921ដល់941ដើម្បីឧទ្ទិសថ្វាយទៅដល់ព្រហ្មញ្ញសាសនាប្រាសាទនេះគឺថាមានទីតាំងស្ថិតនៅក្នុងឃុំរវៀងជាប្រិមិត្តនៅក្នុងស្រុកសំរោងខេត្តតាកែវជាប់ប្រອບផ្លូវជាតិលេខ2នឹងតែម្ដងបើគិតអំពីចម្ងាយពីភ្នំពេញមកគឺ52គីឡូម៉ែត្រចា៎ហើយបើគិតពីផ្លូវទីរួមខេត្តតាកែវតាមបណ្ដាផ្លូវជាតិលេខ2មកវិញគឺចំនួន27គីឡូម៉ែត្រប៉មប្រាសាទនាងខ្មៅគឺថាមានទំហំ4ម៉ែត្រគុណនឹង4ម៉ែត្រកម្ពស់ទៅលើគឺ10ម៉ែត្រឯកម្ពូលហ្នឹងគឺថាស្រួចដូចចេតិយខ្ពស់ត្រដែតដែលមើលឃើញជាស្ដែងប្រាសាទទាំងពីរនេះគឺថាតូចធំជាងគ្នាបន្តិចបន្តួចតែប៉ុណ្ណោះទេបច្ចុប្បន្នជំនឿជឿផងដែរថាប្រាសាទនាងខ្មៅនេះគឺស្ថិតនៅលើខឿនក្បែរព្រះវិហារនៃវត្តប្រាសាទនាងខ្មៅមិនខុសគ្នាឯណាអំពីប្រាសាទយីពៅដែលស្ថិតនៅក្នុងបរិវេណវត្តទន្លេបាទីនៅក្បែរប្រាសាទតាព្រំនៅក្នុងស្រុកបាទីហ្នឹងណាចាខេត្តជាមួយគ្នានេះបងប្អូនប្រហែលជាចង់ជ្រាបឯងនៅពេលដែលឃើញនៅរូបភាពទិដ្ឋភាពនៃប្រាសាទនាងខ្មៅស្ថិតនៅក្នុងបរិវេណវត្តចាដូច្នេះចង់ដឹងថាហេតុអ្វីបានជាប្រាសាទនេះមានឈ្មោះថាប្រាសាទនាងខ្មៅយ៉ាងដូចនេះតែអ្នកខ្ញុំចង់ទាញចំណាប់អារម្មណ៍ក៏ដូចជាការជួលដឹងបន្ថែមអំពីប្រាសាទនេះនៅទូទាំងប្រទេសគឺសម្បូរបំផុតនោះគឺនៅខេត្តសៀមរាបនៅខេត្តតាកែវក៏មានមួយចំនួនដែរចាស់ចាស់ស្ដេចគឺថ្ងៃនេះអ្នកខ្ញុំបាននាំអារម្មណ៍ប្រិមិត្តបានឃើញនៅប្រាសាទនាងខ្មៅស្ថិតនៅក្នុងខេត្តតាកែវចាដែលកាលមុននោះអ្នកខ្ញុំបានបង្ហាញអំពីប្រាសាទភ្នំជីសូម្ដងរួចមកហើយចាំមែនតើមិនឆ្ងាយគ្នាទេរវាងប្រាសាទនាងខ្មៅហើយនៅប្រាសាទភ្នំជីសូចង់បញ្ជាក់បន្ថែមចេះថានៅរាល់ប្រាសាទនានារាប់រយពាន់នៅក្នុងប្រទេសកម្ពុជាភាគច្រើនគឺមានឈ្មោះមាននាមផ្សេងៗគ្នាខ្លះអាចនឹងជាន់គ្នា
តែសំខាន់ទីតំបន់នោះគឺសម្គាល់អត្តសញ្ញាណប្រាសាទនាមឈ្មោះនៃប្រាសាទនេះទៀតសោតភាគច្រើនគឺយកតាមនាមឬមួយឈ្មោះនៃអង្គសត្វណាមួយមន្ត្រីណាម្នាក់ឬមួយក៏ទីតំបន់នោះជាអត្តសញ្ញាណផ្ទាល់ជាក់ស្ដែងប្រាសាទនាងខ្មៅនេះមូលហេតុដែរគេសង្ស័ងឲ្យដាក់នាមថាប្រាសាទនាងខ្មៅយ៉ាងដូចនេះគឺយោងទៅតាមនាមរបស់បត្រីស្ដេចមួយព្រះអង្គគឺពនាមពនាងនឹងថាពនាងខ្មៅយ៉ាងដូចនេះកណ្ដោឯងគឺថាពនាងគង់នៅលើភ្នំជីសូជាមួយនឹងព្រះបិតាមានស្រីស្នំក្រមការចាំបំរើឆ្វេងស្ដាំមុខក្រោយហោហែងចឹងទៅប៉ុន្តែដោយសារតែទង្វើរបស់ព្រះនាងខ្មៅចាប់ចិត្តស្រឡាញ់ទៅលើបណ្ឌិតស្រីដែលជារាជសម្ញធម្មតាម្ល៉េះហើយគឺថាព្រះបិតាហើយនឹងព្រះមេដាជាពិសេសគឺព្រះបិតានឹងមានការក្រើកក្រោធខឹងយ៉ាងខ្លាំងចាអំពីទង្វើបែបនេះក៏យកពនាងខ្មៅមកបំបោះបងចោលដោយសង្សងនៅប្រាសាទនេះរួចហើយគឺបំបោះបងពនាងនៅក្នុងទីបរិវេណប្រាសាទនឹងផ្ទាល់តែម្ដងចាំបើតាមដំណើរសាច់រឿងនិទានគឺថាមានប្រតិកម្មវែងឆ្ងាយណាស់តែគ្រាន់តែថាក្នុងអាកាសវេលាខ្លីនេះខ្ញុំសូមមិនបរិយាយវែងជាងនេះទេដោយសូមគ្រប់អញ្ជើញលោកអ្នកទៅអានរឿងប្រាសាទនាងខ្មៅនៅក្នុងសិភើប្រជុំរឿងព្រេងខ្មែរចោះចានោះនឹងបានពិសដារតែម្ដងចាហេតុដូចដែលមានរឿងដំណាលនិទានចាដែលមានការចងក្រងជាប្រវត្តិការប្រាសាទនាងខ្មៅផងគឺចាប់ពីពេលនោះមកហើយដែលទីតំបន់ប្រាសាទនេះគេហៅតាមនាមប្រាសាទខ្មៅនឹងតែម្ដងហើយជាប់មានឈ្មោះថាប្រាសាទនាងខ្មៅតរហូតដល់បច្ចុប្បន្ននេះណាចាពីភ្នំជីសូចាំពីភ្នំជីសូមកដល់ប្រាសាទនាងខ្មៅនេះគឺមិនឆ្ងាយគ្នាទេចម្ងាយប្រមាណតែ6គីឡូតែប៉ុណ្ណឹងចារីឯប្រាសាទនាងខ្មៅនេះទៀតសោតគឺថាសង់បែរមុខទៅទិសខាងកើតគឺសំដៅទៅរកប្រាសាទភ្នំជីសូសម្រាប់ការតាមដានស្ដាប់របស់ប្រិយមិត្តទាំងអស់គ្នាសូមជម្រាបលា